ចិត្តអឺតាមអត្តន័យមានន័យថាការសន្សំសន្តានក្នុងសន្តានចិត្តយើងវាមានសន្តានល្អសន្តានមិនល្អសន្តានមិនល្អមានដូចថាអន់ចិត្តតូចចិត្តមួម៉ៅចំណែនឈ្នាននេះប្រៀបធៀបប្រណាំងប្រជែងភ័យស្ដាយព្រួយបារម្ភហួសហេតុរវើរវាយគិតតពីតពីចិត្តមិននឹងណចឹងទៅកាលណាមានធាតមិនល្អនឹងនៅក្នុងចិត្តច្រើនចិត្តនឹងវាច្បុកច្បល់ចិត្តនឹងវាក្តៅក្រហល់កាហាយរហូតដល់អ្នកខ្លះកើតទៅជាជំងឺផ្លូវចិត្តអឺខូចសតិទៅទៀតក៏មានដែរដោយសារទម្លាប់សន្សំនៅធាតមិនល្អមិនល្អហ្នឹងនៅក្នុងខ្លួនអឺមិនមានឱកាសបានអប់រំណែនាំបណ្ដុះនិស័យល្អខ្សែគប់មនុស្សល្អប្រមូលនៅធាតល្អល្អទុកក្នុងចិត្តណាវាសម្បូរធាតអាក្រក់អាក្រក់ហ្នឹងហ្នឹងមិនសុខទេវើរវាយមួម៉ៅក្តៅកាហាយដេកមិនលក់បក់មិនហើយពេលយប់ហ្នឹងវើរវាយទៅជាងតើតែយើងរៀនទាញចិត្តហ្នឹងឲ្យមកនៅក្នុងកន្លងត្រូវដូចថាឲ្យចេះខន្តីទៅកំណត់ដឹងថាជីវិតហ្នឹងវាមានរឿងចឹងហើយល្អខ្លះមិនល្អខ្លះចឹងទ្រាំហើយឲ្យមានស្មារតីនៅខ្លួនអឺដឹងពីសកម្មភាពដេកដើរឈរអង្គុយហ្នឹងកុំឲ្យខ្មែរយើងហៅពលឹងអត់នៅខ្លួនកុំឲ្យទៅហើយខ្លួននៅនឹងចិត្តទៅឯណានោះទៅហើយយូរយូរទៅខូចសតិដោយសារយើងប្រឡែងចិត្តនឹងឲ្យវាដើរអត់មានអ្នកជួយការពារគឺស្មារតីហ្នឹងឯងហើយកាត់បន្ថយការភ័យព្រួយបារម្ភហួសហេតុឧបមាថារឿងវាមិនទាន់កើតឡើងទេនឹងយើងមិនអាចដឹងមុនបានទេហើយប្រឹងធ្វើកិច្ចការងារណាដែលយើងត្រូវធ្វើនឹងឲ្យអស់ពីចិត្តទៅត្រៀមសម្រាប់ថ្ងៃស្អែកប៉ុន្តែយើងក៏ត្រៀមទទួលដែរថាវាជួបរឿងណាក៏យើងត្រូវតែប្រឈមមុខដែរពីព្រោះគ្មានអ្នកណាអាចកំណត់ដឹងថាស្អែកត្រូវតែចេះត្រូវតែចុះបានទេអញ្ចឹងហ្នឹងខ្ញុំប្រឹងអស់ពីសមត្ថភាពខ្ញុំហើយធ្វើម៉េចបើវាត្រូវជួបអញ្ចឹងអានឹងសម្រាលសេចក្តីទុកព្រួយណាហើយបើមានរឿងដែលហួសហើយអញ្ចឹងមិនដេករំលឹករំលើកកោកកាយស្ដីបន្ទោសគេស្ដីបន្ទោសខ្លួនឯងអីទេឥឡូវហួសទៅហើយយើងដេកកើតទុកក្តៅក្រហាយគោវាមិនបានអីមកវិញដែរអញ្ចឹងអឺចាត់ទុកថាជាផលបាបចុះហើយដោះស្រាយទៅធ្វើម៉េចអានឹងបើនិយាយពីកម្មផលវាសិតតែមានកម្មជាហេតុទេបានវាចេញជាផលអញ្ចឹងមកវាអត់មានរឿងអីចៃដន្យទេវាសិតតែជាដំណើរនៃសង្ខារវាមានហេតុរបស់វាអញ្ចឹងហើយគោមិនទៅចំណែននិន្ទាអីអ្នកណាដែរឃើញគេមានឃើញគេបានក៏ត្រេកអរអនុមោទនាគេបានសុខទៅបនគេវាសំតិចតិចចឹងអាហ្នឹងមិនអាចថាអូយខ្ញុំបួរវាយមិនស្ងប់ទេមានស្អីឲ្យខ្ញុំបានស្ងប់មកអាហ្នឹងលេបថ្នាំមកគ្រាប់មិនអាចព្យាបាលឲ្យស្ងប់ភ្លាមបានទេវាត្រូវការពេលវេលានៅក្បែរមនុស្សល្អជាសពបរោះអាសាស្ដាប់ធម៌រឿយរឿយអាសាអានសិភៅធម៌អាសាមើលអីអីហ្នឹងក៏កុំសូវមើលរឿងក្តៅក្រហល់កាហាយច្បុកច្បល់បើយើងមើលទៅ វាច្បុកច្បល់តាមរឿងដែរអញ្ចឹងតើកាត់បន្ថយនៅក្នុងធម៌លោកហៅឲ្យសង្រួមឥន្ទ្រីណាសង្រួមហ្នឹងគឺថាកុំឲ្យចេះតែយកចិត្តហ្នឹងទៅជ្រលក់នឹងភ្លើងជ្រលក់នឹងក្តៅក្រហាយឬក៏ស្ថិតនៅក្បែរមនុស្សអវិជ្ជមាននាំរឿងក្តៅក្រហាយមីនេះវាចេះអានោះវាចុះហើយយើងលួងតាមហើយមិនសូវពេញចិត្តជាមួយអ្នកនឹងផងគេលើកមកត្រូវរឿងគ្នាអញ្ចឹងតើប្រយ័ត្នប្រយែងអឺការខ្សែគប់ប្រយ័ត្នប្រយែងការមើលការស្ដាប់ជារឿយរឿយនឹងហើយនឹងការសន្សំសន្តានយើងនៅម្នាក់ឯងយើងមលឹកមលើកអីនៅក្នុងចិត្តហ្នឹងបើយើងមលឹកមលើករឿងក្តៅក្រហល់កាយវាអន្សំទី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 ចឹងបានជានៅក្នុងធម៌ឲ្យយើងបដូរចិត្តឲ្យនឹកដល់អំពើល្អដែលខ្លួនបានធ្វើទានដែលបានធ្វើហើយអឺសិលដែលបានរក្សាហើយនឹកដល់គុណពុទ្ធនឹកដល់គុណពធនឹកដល់គុណព្រះសង្ឃនឹកដល់មេត្តាទៅរៀនផ្ដល់សេចក្តីស្រឡាញ់ដល់ខ្លួនឯងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមកុំឲ្យខ្ញុំមានពៀសូមកុំឲ្យខ្ញុំមានព្យាបាទចឹងទៅហើយផ្សាយសេចក្តីស្រឡាញ់ទាំងអស់សូមឲ្យសពសត្វទាំងអស់បានសុខរួចផុតពីទុក្ខឲ្យចិត្តនឹងវាស្ថិតនៅក្នុងអារម្មណ៍នៃកម្មដ្ឋានមានអានាបានសតិដកដង្ហើមចេញដកដង្ហើមចូលចឹងទៅអឺមានអនុសតិផ្សេងផ្សេងទៀតអារម្មណ៍នៃកម្មដ្ឋានហ្នឹងអញ្ចឹងចិត្តហ្នឹងវាផ្អៀងមកផ្នែកខាងអារម្មណ៍នាំឲ្យស្ងប់ងំនាំឲ្យត្រជាក់អឺសบายចិត្តនឹងទីស្ងប់ស្ងាត់សบายចិត្តនឹងពធសบายចិត្តនឹងគុណរបស់ពុទ្ធសบายចិត្តនឹងមនុស្សមានគុណធម៌សប្បុរសអញ្ចឹងយើងយើងយើងផ្អៀងចិត្តផ្ដោតចិត្តមកលើធាតុល្អល្អហ្នឹងអាហ្នឹងដូចយើងយកស្លឹកឈូកមកខ្ចប់ផ្កាម្លិះវាវាក្អូបហើយបើបើបដោយចិត្តឲ្យទៅប្រឡាក់ប្រឡូកជាមួយនឹងអកុសលឬក្តៅក្រហាយទៅវាដូចយកស្លឹកឈូកទៅប្រឡាក់ប្រហុកវាធំក្លិនប្រហុកហើយប៉ុណ្ណឹងត្រូវការពេលវេលាដើម្បីអូសទាញចិត្តនឹងទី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 ហើយកុំបាក់ទឹកចិត្តទៅអញទៅលេងរួចចើយអញពិបាកណាស់អញតឹងណាស់អានឹងយើងលើកទុងសអានឹងយើងចាញ់យើងដួលហើយបើពិបាកខ្លាំងមានថ្នាំអីអាចជួយបានលោកគ្រូពេទ្យចិត្តសាស្ត្រជួយផ្នែកវិទ្យាសាស្ត្រអីបានជួយទៅហើយអឺផ្សំជាមួយនឹងការអប់រំផ្លូវចិត្តទាញចិត្តហ្នឹងមកលៀនលើកលែងទៅកុំប្រកាន់កុំអោបកសោបកុំដូចថាលំងលម៉ាំងអញ្ចឹងទៅវាវាវាក្តៅក្រហល់ក្រហាយទាំងយើងអ្នកទាំងអ្នកនៅក្បែរយើងហ្នឹងមិនបានសុខអីអញ្ចឹងទាញមកទាញចិត្តនឹងដកបន្តិចម្ដងបន្តិចម្ដងបើថាការងារនឹងវាធ្ងន់ត្រូវទ្រង់លេងបានត្រូវតែបន្ថយការទូខុសត្រូវខ្លះអឺទើបអាចដោះស្រាយបញ្ហាមកគេងឲ្យបានត្រឹមត្រូវកុំឲ្យប្រើទូរស័ព្ទច្រើនពេកកុំឲ្យវក់នឹងប្រព័ន្ធសង្គមចេះតែមើលតែប្រេះតែផ្ដាស់ច្រើនពេកអត់បានគេងគ្រប់គ្រាន់គ្រោះថ្នាក់ដល់ទាំងសុខភាពផ្លូវកាយទាំងសុខភាពផ្លូវចិត្តមកអឺបដោតចិត្តវិញមកបើថាមានចិត្តនឹងវាផ្អៀងទៅគិតរឿងមិនល្អនេះអាក្រក់អញ្ចេះអញខឹងវាណាអីអូស្មារតីនឹងទប់អូហ្នឹងហើយកុំកុំប្រកាន់វាចិត្តអញខឹងបាត់តែឥឡូវដូរដូរមកគិតរឿងនេះវិញគិតរឿងល្អបុគ្គលនេះល្អគាត់ចេះចេះចេះចឹងទៅវាដូរអារម្មណ៍ទៅធ្វើឲ្យស្ថានភាពផ្លូវចិត្តនឹងក៏ដូរដែរហើយតមានបញ្ញាទៅជាមួយដែរក្នុងធម៌មានអង្គរៈពីរផ្លូវចិត្តមានសតិនិងសម្បជញ្ញៈសតិដឹងពីស្ថានភាពផ្លូវចិត្តយើងដល់កម្រិតណាហើយបញ្ញាវាចូលទៅជួយពយល់ឧទាហរណ៍ថាបើចំណែនគេបញ្ញាស្មារតីដឹងអូចិត្តអញចំណែនហើយខុសហើយខុសហើយដឹងថាខុសហើយហើយពយល់បញ្ញាពយល់ថាកុំចំណែនគេអីអានឹងប៉ុនគេទេចឹងតែហើយបើថាស្ដាយសតិនឹងដឹងថាអូស្ដាយស្ដាយមិនមិនត្រូវទេតាតា វិបដិសារៈឬក៏ក្នុងធម៌ហៅកុកវិចៈស្ដាយក្រោយអឺសតិហ្នឹងកំណត់ដឹងថានឹងជាជាខ្មាំងឯងវាមកអុចយើងឯងហើយហ្នឹងចាត់ទុកថាជាបាបចាស់ទៅចាស់ផលបាបចាស់ទៅចាស់ស្មបញ្ញាហ្នឹងសម្បជញ្ញៈហ្នឹងមកពយល់ចាស់អញ្ចឹងយើងយើងយើងដេញពួកនឹងឲ្យចេញពីចិត្តថាយើងប្រមូលធាតុល្អល្អមកមានមេត្តាមានករុណាជួយសង្គ្រោះមានចិត្តនឹងនឹងថឹងស្ងប់ទៅមានពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹកក្នុងចិត្តនឹកដល់គុណព្រះអង្គនឹកដល់គុណនៃអំពើល្អរឿយរឿយមួយថ្ងៃ24ម៉ោងហ្នឹងយើងសំអីយើងសំធាតុល្អល្អឲ្យបានច្រើនយូរទៅយើងអាចឈ្នះអាចចិត្តរវើរវាយនឹងបានហើយហើយអត់មានពីណាជួយខ្លួនយើងទេនឹងមានតែខ្លួនយើងជួយខ្លួនឯងបងប្អូនមួយចំនួនផ្ញើសារមកថាដូចថាគាត់ហាក់ដូចជាខ្វះភាពកក់ក្ដៅនៅក្នុងគ្រួសារអឺអាចបណ្ដាលមកពីឪពុកម្ដាយមិនសូវមានពេលវេលាគ្រប់គ្រាន់នៅជាមួយគាត់ឬក៏ប្រើពាក្យសម្ដីគៀបសង្កត់ឬក៏ប្រើអំពើហិង្សាអីលើគាត់ចឹងទៅធ្វើឲ្យគាត់មានសម្ពាធផ្លូវចិត្តអឺវាអាចថាមកពីឪពុកម្ដាយរវល់ធ្វើកិច្ចការងារចិញ្ចឹមបីបាច់ថែសារកូនទៅចឹងគួរវល់វល់ព្រលឹមចេញប្រលប់ចូលគាត់ទៅតែរៀននៅតែក្នុងបន្ទប់ទៅមិនបានមានភាពស្និទ្ធស្នាលហ្នឹងមួយអឺអាចថាមួយទៀតមកពីយើងចង់បានពីគាត់ច្រើនពេកអឺអត់ដឹងអំពីការលះបង់ការហត់នឿយរបស់គាត់អឺដើម្បីកូនកូនខ្លះហ្នឹងរហូតដល់ថ្នាក់គិតថាម៉ាក់ប៉ាគាត់ប្រឹងដើម្បីតែមុខមាត់គាត់គាត់រកស៊ីគាត់មានមុខមានមាត់ហ្នឹងគាត់ដើម្បីតែមុខមាត់គាត់ទេមិនមែនដើម្បីគាត់ម៉ានទេរហូតដល់មានកូនខ្លះគិតអញ្ចឹងទៀតហើយគ្រោះថ្នាក់នៅពេលដែលគាត់ទៅឃើញម៉ែឪគេមានភាពស្និទ្ធស្នាលនៅជាមួយកូននិយាយជាមួយកូនរៀនមួយកូនញ៉ាំបាយមួយកូនអីចឹងទៅសឹងថាយំស្រក់ទឹកភ្នែកអីកូននឹងនឹកឃើញថាខ្លួនឯងត្បិតថាមានទ្រព្យមានសម្បត្តិអីមែនប៉ុន្តែវាអត់បានភាពកក់ក្ដៅចឹងនៅជាមួយនឹងឪពុកម្ដាយអាត្មាចង់លើករឿងមួយរបស់ភរិយាអតីតប្រធានាធិបតីអាមេរិកឈ្មោះ Ronald Reagan ភរិយាគាត់ឈ្មោះ Nancy Reagan ពីដើមឡើយហ្នឹងគាត់ជាកូនកំព្រាឪពុកម្ដាយមេម៉ាយហើយម្ដាយគាត់ធ្វើការងារផ្នែកខាង performance នៅលើឆាកអ្នករាំអ្នកច្រៀងអីអីអញ្ចឹងហើយដើម្បីរកប្រាក់ឲ្យកូនហ្នឹងត្រូវយកកូនហ្នឹងទៅផ្ញើនឹងម្ដាយមីងខ្លួនឯងដើររាំលើឆាកអីអីចឹងទៅពី3ខែមកលេងកូនម្ដង4 5ខែមកលេងកូនម្ដងចឹងទៅផ្ញើកូននៅនឹងម្ដាយមីងប៉ុន្តែដោយទឹកចិត្តរបស់កូនណា Nancy Reagan ណាគាត់គិតថាម្ដាយរបស់គាត់ដែលបែកពីគាត់មិនបាននៅស្និទ្ធស្នាលមួយគាត់ដោយសារប្រឹងប្រែងស្វែងរកទ្រព្យមកចិញ្ចឹមគាត់ផ្ទុយពីការមើលឃើញកំហុសដែលទុកគាត់ចោលទៅជាសម្លឹងឃើញការលះបង់របស់ម្ដាយហត់នឿយពិបាកប្បិនមិនមកដើម្បីរកទ្រព្យមកចិញ្ចឹមកូនហ្នឹងហើយគាត់នៅតែមានទឹកចិត្តកតញ្ញូអរគុណចំពោះម្ដាយសម្លឹងឃើញចំណុចល្អរបស់ម្ដាយដែលហ៊ានលះបង់នៅម្នាក់ឯងហើយរលួយចិញ្ចឹមគាត់ហ្នឹងគាត់ឲ្យតម្លៃអ្វីដែលគាត់ទទួលបានហើយអ្វីដែលមិនទទួលបាននោះវាមានហេតុផលដែលគាត់មិនទទួលបានអញ្ចឹងគាត់នៅតែអរគុណម្ដាយរបស់គាត់ហ្នឹង ប៉ុន្តែក្នុងចំណុចនេះមកជួបច្រើនដែរជូនជាយោបល់ដល់លោកឪពុកអ្នកម្ដាយដែលថាមិនមកការចិញ្ចឹមកូនក៏មិនគ្រាន់តែឲ្យបាយឲ្យទឹកឲ្យលុយឲ្យកាក់ដែរជាថ្មធ្លាប់ជួបកូនចៅគាត់ដូចថាអ្វីដែលគាត់ចង់បានហ្នឹងមិនមែនចង់បានប៉ុន្មានយកលុយតែចាយមិនគាត់មិនចង់បានអញ្ចឹងគាត់ចង់បានភាពកក់ក្ដៅការយល់ចិត្តការពីសុខទុក្ខរបស់គាត់គាត់ជួបបញ្ហាអីយ៉ាងម៉េចយ៉ាងម៉ាហើយជួយដោះស្រាយយ៉ាងម៉េចចឹងទៅអឺចឹងយើងតើរៀនចិញ្ចឹមទាំងអាហារផ្លូវកាយទាំងអាហារផ្លូវចិត្តសុខភាពផ្លូវចិត្តរបស់គាត់ឲ្យបានរឹងប៉ឹងទើបកូននឹងក្លាយទៅជាមនុស្សដែលអាចរឹងប៉ឹងក្នុងសង្គមក្នុងជីវិតក្នុងសុខគ្រួសារគេទៅខាងមុខបានមានរឿងមួយនោះដែលឪពុកម្ដាយនឹងជាអ្នកមានធូធាប៉ុន្តែដោយសារអឺសម្ដីសម្ដៅគាត់មុងម៉ងឆុងឆាំងជេរបតិចអីអីចឹងទៅធ្វើឲ្យកូននឹងមានអារម្មណ៍មួយថា lonely ឯកាគ្មានអ្នកយល់ចិត្តចុងក្រោយកូននឹងសម្លាប់ខ្លួនទៅវិបដិសារីវិបដិសារីនៅលើឪពុកម្ដាយហើយសូត្រតែខ្វះទ្រព្យមិនខ្វះទេប៉ុន្តែខ្វះសុខុមាលភាពផ្លូវចិត្តនេះហើយក្មេងឆេវឆាវណាស់គិតខ្លីណាស់ប៉ះពាល់អារម្មណ៍លឿនណាស់ហើយពេលខ្លះសម្ដីសម្ដៅនឹងវាធ្វើឲ្យឈឺចុកចាប់ខ្លាំងមែនតើប៉ុន្តែកូនខ្លួនឯងក៏គួរពិចារណាដែរថាយើងបានកើតមកយើងបានរស់មកបានធំប៉ុណ្ណឹងដោយគុណបំណាច់ការលះបង់ការតស៊ូរបស់ឪពុកម្ដាយចំពោះយើងនឹងឯងគាត់ប្រឹងប្រែងទៅហត់នឿយឆ្ងាយចិត្តយប់ប្រលប់អីមិនមកគឺគាត់សំដើម្បីកូននឹងឯងមិនមានដើម្បីអ្នកណាទេអញ្ចឹងបើយើងបានសម្លឹងមើលចេតនាបំណងរបស់គាត់យើងអត់សូវមើលឃើញចំណុចខ្វះខាតទេអាហ្នឹងក្នុងធម៌ឲ្យយើងចេះសម្លឹងមើលឃើញអ្វីដែលជាគុណរបស់អ្នកដទៃបើយើងអង្គុយចាប់កំហុសអាហ្នឹងម្នាក់ម្នាក់សុទ្ធតែមានចំណុចខ្វះខាតរៀងៗខ្លួនដែរយើងសប្បាយចិត្តនឹងអ្វីដែលយើងទទួលបាននឹងជីវិតដែលយើងមាននឹងសតិបញ្ញាដែលយើងអាចរៀនបានគាត់ផ្ដល់ឲ្យយើងយើងយកអ្វីដែលមានហ្នឹងជាមូលដ្ឋានក្នុងការអភិវឌ្ឍជីវិតឲ្យប្រសើរជាងមុនយើងមិនអាចអង្គុយកើតទុក្ខជាមួយអ្វីដែលយើងអត់មានណាដូចថាយើងយើងយើងរកបាន5000ហើយយើងដេកកើតទុកមិនក៏អញមិនបាន10000ដូចគេកើតទុកក៏ហើក៏ហើយអា10000នោះវានៅតែអត់នឹងឯងហើយយើងបានកើតទុកថែមជាងយើងប្រឹងនៅតែប្រឹងយើងអភិវឌ្ឍខ្លួនឯងឲ្យបានប្រសើរជាងមុនហើយរៀនត្រេកអរនឹងអ្វីដែលមានដែលយើងមានដែលយើងទទួលបានអានឹងផលបុណ្យយើងមានប៉ុណ្ណឹងយើងបានទទួលប៉ុណ្ណឹងហើយយើងសំដែងទឹកចិត្តកតញ្ញូអរគុណចំពោះការលះបង់របស់លោកឪពុកអ្នកម្ដាយអញ្ចឹងទំនាក់ទំនងឪពុកម្ដាយជាមួយកូននឹងមានឥទ្ធិពលខ្លាំងទៅលើស្ថានភាពជីវិតរបស់កូនទៅក្នុងថ្ងៃអនាគតមានបងប្អូនមួយចំនួនផ្ញើសារមកថាដូចតែគាត់នៅក្មេងប៉ុន្តែស្មុគស្មាញពិបាក stress មានសម្ពាធច្រើនណាស់អាត្មាគិតថាវាអាចថាមានសម្ពាធនៅក្នុងគ្រួសារសម្ពាធនៅសាលាសម្ពាធមនុស្សជុំវិញខ្លួនហ្នឹងដូចថាក្នុងគ្រួសារជួនកាលមិនមានការយល់ចិត្តអីស្រឡាញ់ឲ្យបានកក់ក្ដៅមានតការស្ដីបន្ទោសថាជាបន្តិចដាក់គំនាបគៀបសង្កត់អាត្មាធ្លាប់ជួបដែរគាត់ពេលខ្លះ គាត់ដូចតែងុំក្នុងចិត្តអ្វីដែលគាត់មានវិបត្តិហើយក៏អត់ហ៊ាននិយាយនៅក្នុងគ្រួសារហ្នឹងក៏មានអ្នកខ្លះទៀតដូចថាមានសម្ពាធពីសាលាដូចលោកគ្រូដាក់ការងារឲ្យច្រើនរៀនច្រើនមុខវិជ្ជាពេលខ្លះរៀនពី3សាលាទៀតអាហ្នឹងក៏មានបញ្ហាប៉ះពាល់ដល់សម្ពាធផ្លូវចិត្តនឹងខ្លាំងដែរនិយាយចឹងមិនមែនន័យថាមិនឲ្យរៀនឲ្យខ្ជិលអត់ទេប៉ុន្តែគាត់ថារៀនលៃលោកពេលវេលាសម្រាប់ទាំងសុខភាពផ្លូវកាយទាំងសុខភាពផ្លូវចិត្តទាំងចំណេះដឹងបើខ្វះណាមួយក៏យើងវាអត់បានសុខដែរឧទាហរណ៍ថាអឺឈឺច្រើនហើយធ្វើម៉េចយកចំណេះដឹងទៅធ្វើអីកែបើដេកនឹងកទេអម្យ៉ាងទៀតឧទាហរណ៍ថារៀនដល់ណាដល់នៃបណ្ឌិតអនុបណ្ឌិតអីប៉ុណ្ណាមួម៉ៅក្តៅក្រហាយជេបតិចខ្ញុំកណាអាត្មាភាពធ្លាប់ជួបខ្លួនឯងញាតិញោមគាត់រៀនបានច្រើនមិនតិចមិនទួចអីចប់បណ្ឌិតអស់ហើយប៉ុន្តែក្នុងចិត្តហ្នឹងសឹងតែផ្ទុះសឹងតែចងកហើយអាហ្នឹងដូចថាស្ថានភាពផ្លូវចិត្តវាអត់ល្អចំណេះដឹងមានប៉ុន្តែការរក្សាសុខភាពផ្លូវចិត្តហ្នឹងអត់សូវសម្បូរធ្វើឲ្យមានបញ្ហាអញ្ចឹងតើឲ្យវាមាន balance ហើយមានតុល្យភាពនឹងគ្នាហើយអាស្ថានភាពផ្លូវចិត្តហ្នឹងវាមិនមែនទៅអញ្ចឹងភ្លាមទេវាសំឧទាហរណ៍ថាអឺអន់ចិត្តនឹងសំរឿយរឿយរឿយទៅវាទៅជាដំបៅក្នុងទ្រូងអញ្ចឹងតើដល់ពេលមានបញ្ហាអឺនិយាយទៅឲ្យរួចហើយហើយហើយកុំសូវអោបកសោបទុកយូរពេកវាផ្ទុះដល់ពេលផ្ទុះវាគ្រោះថ្នាក់ទាំងខ្លួនយើងគ្រោះថ្នាក់ទាំងនៅក្បែរខ្លួនយើងហើយអ្នកនៅក្បែរនោះក៏គួរប្រយ័ត្នប្រយែងពាក្យសម្ដីអឺកាយវិការកប្បកិរិយាដែរពីព្រោះយើងវាមានតំណែងតំណងគ្នាទៅវិញទៅមកវាមានឥទ្ធិពលទៅលើគ្នាទៅវិញទៅមកអឺពាក្យសម្ដីកប្បកិរិយាហ្នឹងធ្វើទៅធ្វើឲ្យគេឈឺចាប់ទៅឈឺឌឺដងទៅគេនោះឈឺឯងបើយើងមានបាបដែរហើយមានបាបវាវិលវល់គំនុំគុំគួនគ្នាទៅអឺហើយតលរៀនដូចថាអាណិតគ្នាសម្លឹងដោយចិត្តមេត្តាហើយការបដៅណែនាំហ្នឹងក៏ប្រកបដោយបញ្ញាមិនមែនទាំងកំរោលកំហឹងទៅវាទទួលយកអត់បានហើយប៉ះពាល់ដល់សុខភាពផ្លូវចិត្តដល់អ្នកដែលទទួលការណែនាំខ្ញុំគណៈអាត្មាភាពធ្លាប់ជួបញោមដែលម៉ែគាត់ចេញខោកចូលខោកមានចានខោកចានមានវែកខោកវែកហើយចឹងគាត់ស្លុតក្នុងចិត្តរបស់គាត់ដែលម្ដាយគាត់ដាក់សម្ពាធខ្លាំងពេកចឹងទៅរហូតដល់គាត់អាយុ50 60ហើយនឹងគាត់មានវិបត្តិផ្លូវចិត្តលេបថ្នាំរហូតមកដល់សប្តាហ៍ថ្ងៃហើយអាជំងឺនឹងឆ្លងដល់កូនគាត់ទៅទៀតអានឹងដូចថាវាជាប់នៅក្នុងចិត្តម៉ែដល់កូនមកវាឆ្លងតែនៅសាលារៀនក៏សិស្សទទួលរងសម្ពាធផ្លូវចិត្តនឹងមួយផ្នែកដែរអឺមួយពីរឿងសម្ពាធការសិក្សាថាត្រូវប្រឹងរៀនឲ្យបានល្អឲ្យប្រកែពីរសម្ពាធពីមិត្តភ័ក្តិឧទាហរណ៍ថាជួនកាលឃើញគេល្អឃើញគេមានទូរស័ព្ទឃើញគេមានម៉ូតូហើយឯងនេះវាអន់អញ្ចឹងវាដាក់សម្ពាធមកលើខ្លួនឯងថាតូចចិត្តនឹងវាសនាតូចចិត្តនឹងម៉ែតូចចិត្តនឹងឪអីចឹងតែហ្នឹងតើរៀនទម្លាក់ទៅហើយវាសនាមនុស្សមិនដូចគ្នាទេយើងប្រឹងទៅអាហ្នឹងបនចាស់របស់គេអឺហើយបើគេស៊ីបនចាស់ហ្នឹងអត់ប្រឹងធ្វើបនថ្មីអាហ្នឹងអស់ហើយមិនម៉ែឪមិនអាចជួយបានទេយើងត្រូវប្រឹងបនថ្មីរបស់យើងហើយយើងទទួលផលរបស់យើងនៅថ្ងៃខាងមុខវិញសម្ពាយបនហ្នឹងវាខុសគ្នាអញ្ចឹងហើយមកជូនជាយោបល់ដែរដូចថាបងប្អូនក៏គុំទម្លាប់និយាយពីឈឺឌឺដងធ្វើឲ្យគេឈឺចាប់អីអីចឹងទៅឬក៏សម្លុតគម្រាមកំហែងឬក៏ពេលខ្លះទៅរាល់ថ្ងៃហ្នឹងនៅក្នុងប្រព័ន្ធសង្គម Facebook ឬក៏ TikTok អីហ្នឹងបញ្ចេញធ្វើម៉េចឲ្យគេក្តៅក្រហាយហើយហ្នឹងវាមានកម្មពៀវរាគេក្តៅមែនប៉ុន្តែយើងជាប់ពៀវរាមិនសុខទេទៅមុខទៅក្រោយហ្នឹងយើងមានសេចក្តីទុកជាប់តាមខ្លួនយើងទៅហើយ ដូចថាបញ្ហារឿងជីវភាពសង្គមហ្នឹងក៏អញ្ចឹងដែររាល់ថ្ងៃហ្នឹងបច្ចេកវិទ្យាវាជឿនលឿនពេកហើយពេលខ្លះយើងគិតតែពីនៅមុខទូរស័ព្ទត្រឹលចុះត្រឹលឡើងអត់គិតធ្វើអីការងារអីឲ្យពិតប្រាកដទេវាអត់មានបានអីវាបានតែឆ្លងរោគពីប្រព័ន្ធសង្គមនឹងមកវិញធ្វើឲ្យមួម៉ៅអ្នកចំណាយពេលច្រើនពេកនឹងតាមក្បួនវិទ្យាសាស្ត្រការស្រាវជ្រាវហ្នឹងក៏បង្ហាញដែរវា stress រហូតដល់កើតទៅជា depression ខឹងអ្នកនេះទាស់ចិត្តនឹងអ្នកនោះជេរទៅតទៅតមកអាហ្នឹងសិតតែសំភ្លើងតាមិនមែនហាមឃាត់មិនឲ្យមើលទេប៉ុន្តែថាត្រូវឲ្យមានតុល្យភាពរវាងការរៀនសូត្ររវាងការសម្រាកហើយនឹងការមើលហ្នឹងចំណាយពេលខ្លះអឺអត់គ្រប់ខ្លះអត់បានការលីសចោលទៅ app ខ្លះអត់ប្រយោជន៍លុបចោលទៅហើយ notification ហ្នឹងកុំឲ្យវាតឹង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 ទៅខូចខួរក្បាលយើងហើយអឺបែកបែកអារម្មណ៍ហើយហើយតែបែកអារម្មណ៍ថ្ងៃក្រោយមានវិបត្តិគេមិនលក់អូស្មុកស្មាញគិតច្រើនលវើលវាយដោយសារអាការរំខានរឿយរឿយនឹងឯងហើយហ្នឹងអត់មានពីណាទេយើងអ្នកសំខ្លួនយើងនឹងយូរយូរផលប៉ះពាល់នឹងមកខ្លួនយើងវិញអញ្ចឹងតើតែយើងប្រយ័ត្នប្រយែងទាំងអស់គ្នាបើឧទាហរណ៍ថាមានរឿងអីជាមួយបងប្អូនអីនិយាយគ្នាហើយហើយកុំកុំកុំអោបកសោបមលឹកមលើកញឹកញាប់ពេកវាក្តៅក្រហាយហើយអ្នកដែលមលឹកមលើកនោះក៏គួរអាណិតតិចដល់អ្នកស្ដាប់ដែរកុំចេះតែកកកកាយមកធ្វើឲ្យក្តៅក្រហាយរឿងទូចខ្លាយទៅជារឿងធំវាជួយចប់ទៅរឿងហ្នឹងកុំដូចថាធ្វើឲ្យឆេះឡើងវិញវាអត់បានវាប្រយោជន៍ហើយអានឹងទី1ទី2អាការសំឧបនិស្ស័យក្នុងចិត្តតូចចិត្តអន់ចិត្តស្ដីបន្ទោសមិនគួរណាអញ្ចឹងសោះអាហ្នឹងកុំកុំអាហ្នឹងរឿងហ្នឹងហួសហើយកុំកុំនាំគ្រឿងក្តៅក្រហាយហ្នឹងមកក្នុងចិត្តទៀតចប់ហើយតះតះទៅមុខទៀតអាសំបនិស្ស័យហ្នឹងអាការខ្សឹបដាក់ខ្លួនឯងហ្នឹងមានឥទ្ធិពលខ្លាំងលើផ្លូវចិត្តរបស់យើងណាហើយតើមានពេលរៀនទូស្គាល់ការពិតថាហ្នឹងហើយជីវិតហ្នឹងខុសគ្នាអញ្ចឹងម៉ែគេម៉ែយើងគ្រួសារគេគ្រួសារយើងមិនដូចគ្នាប្រឹងទៅហើយមានពេលស្ដាប់ធម៌អប់រំចិត្តមានពេលធ្វើសមាធិមានពេលនៅជាមួយមិត្តភ័ក្តិល្អល្អអ្នកដែលនាំរឿងល្អល្អណែនាំឲ្យដើរក្នុងផ្លូវត្រូវនៅជាមួយអ្នកនឹងយើងបានចម្រើនទាំងចំណេះចម្រើនទាំងសុខភាពផ្លូវចិត្តទាំងសុខភាពផ្លូវកាយយើងល្អអានឹងទើបរស់នៅបានយូរហើយយើងបានមានពេលពេញបុណ្យពេញកុសលហើយរស់នៅដោយសុភមង្គលមនុស្សដែលនៅក្បែរខ្លួនយើងជាប្រចាំដូចជាក្រុមគ្រួសារឬក៏មិត្តរួមការងារនឹងមានឥទ្ធិពលខ្លាំងមកលើផ្លូវចិត្តរបៀបគិតរបស់យើងនៅក្នុងធម៌សម្ដែងពីការខ្សែគប់នៅក្នុងក្បួនវិទ្យាសាស្ត្រនិយាយពីគុណភាពនៃទំនាក់ទំនងរបស់មនុស្សនៅជុំវិញខ្លួននឹងបើទំនាក់ទំនងនឹងល្អផ្លូវចិត្តនឹងក៏ល្អអាយុនឹងក៏វែងបើទំនាក់ទំនងមិនល្អអានឹងផ្លូវចិត្តនឹងមិនសុខហើយអាយុខ្លីហើយមិនដូចថាវាស្មុគវាស្មាញវាបាក់ចិត្តវាទើសវាទាស់ហាយើងតើតែយើងគ្រប់គ្នាទាំងយើងនិងគេប្រយ័ត្នប្រយែងពាក្យសម្ដីអាកប្បកិរិយាចេតនាការប្រព្រឹត្តនឹងកុំឲ្យចេះតែថាចេះតែស្ដីប្រឈឺឌឺដងនិយាយកាច់ប្រខូចបន្ថែមបន្ថយពលឹះដែលវាប៉ះពាល់ដល់ស្តិអារម្មណ៍ ហើយនឹងស្ថានភាពផ្លូវចិត្តរបស់ញាតិមិត្តបងប្អូនឬក៏មិត្តរួមការងារហ្នឹងហើយទាំងកើតទុក្ខកើតទុក្ខទាំងយើងទាំងគេទាំងអស់គ្នាហ្នឹងតាំងអ្នកនិយាយពីឈឺឌឺដងទាំងអ្នកទទួលពាក្យពីឈឺឌឺដងហ្នឹងបើមិនចេះគិតទេមានទុកតាមផ្លូវចិត្តនឹងរ៉ាំរ៉ៃទៅអឺខ្ញុំកណាត់មកភិភាសាធ្លាប់ទទួលពាក្យពីកូនចៅមួយចំនួនក៏ផ្ញើសារមកពេលខ្លះលោកពុកអ្នកម្ដាយលោកអឺធម្មតាស្ដីបដៅជារឿងល្អហើយមិនខុសទាស់ប៉ុន្តែពេលខ្លះពាក្យសម្ដីមិនសមរម្យឬក៏តគោះបោះបោកខ្លាំងពេកទៅក៏ធ្វើឲ្យប៉ះពាល់ផ្លូវចិត្តរបស់កូនចៅដែរអញ្ចឹងតើយើងប្រយ័ត្នប្រយែងទាំងអស់គ្នាកូនចៅខ្លួនឯងហ្នឹងក៏ត្រូវគិតអំពីស្ថានភាពផ្លូវចិត្តរបស់ឪពុកម្ដាយដែរពីព្រោះគាត់ខំចាំបីបាច់ថែរក្សាមកពេលខ្លះសម្ដីសម្ដៅយើងយ៉ាងថ្លោះជាមួយគាត់ទៅធ្វើឲ្យគាត់ទទួលយកអត់បានក្នុងនាមជាអ្នកមើលថែលះបង់សពគ្រប់បែបយ៉ាងហើយសម្ដីយើងវារៀងទៅតឹងទឹះទៅក៏គាត់ប៉ះពាល់ផ្លូវចិត្តរបស់គាត់ឪពុកម្ដាយក៏ពេលខ្លះទៅអាងតែខ្លួនឯងជាម៉ែជាឪទៅបើនឹងមិនខ្ញុំកណាត់ថាភាពទទួលមែនគឺថាគឺដាក់គំនាបគៀបសង្កត់ពាក្យសម្ដីជេរបតិចផ្ដាសាទៅអាហ្នឹងក៏ជារឿងមិនល្អវាប៉ះពាល់ផ្លូវចិត្តរបស់កូនហ្នឹងវែងឆ្ងាយរហូតដល់ចៅទៅទៀតផងញោមម្នាក់នោះម្ដាយគាត់គិតទៅពីខោកគិតទៅពីក្បាលនឹងចាននឹងវែកឲ្យតែមានដល់ពេលគាត់មានគ្រួសារមានកូនមានចៅគាត់អារម្មណ៍ដែលភ័យតក់ស្លុតនឹងម៉ែធ្វើបាបនឹងវានៅក្នុងខ្លួនគាត់រហូតដល់គាត់មានវិបត្តិផ្លូវចិត្តខ្លួនគាត់ចាស់ហើយនឹងនៅតែបន្តអាស្មារតីអាការបាក់ស្មារតីនឹងរហូតមកឲ្យហូបថ្នាំផ្លូវចិត្តនឹងរហូតមកឲ្យឆ្លងទៅដល់កូនគាត់ទៅទៀតផងអានឹងជារឿងមួយដែលយើងរៀនស្វែងយល់អំពីអតិពលនៃពាក្យសម្ដីអកប្បកិរិយារបស់យើងហើយយើងអាណិតដល់អ្នកដែលនៅជុំវិញខ្លួនយើងហ្នឹងយើងនិយាយស្ដីកប្បកិរិយាហ្នឹងពិនិត្យមើលចេតនាថានិយាយចង់ឲ្យល្អហើយព្រះអង្គឲ្យយើងរើសពេលវេលាក្នុងការនិយាយហើយនិយាយដោយចិត្តមេត្តាទៀតផងមិនមែនអាងតែត្រូវឲ្យមុងម៉ាំងឆុងឆាំងទៅវាធ្វើឲ្យទទួលយកក៏អត់បានកែក៏អត់កើតពីព្រោះវាទោសៈទូមនាស់ពីក្នុងចិត្តទៅនិយាយក្នុងន័យនេះមិនមែនបានថាបដោយធ្វើមិនធ្វើទៅទេព្រះពុទ្ធក៏ព្រះអង្គស្ដីបដៅណែនាំប៉ុន្តែព្រះអង្គអត់មានទោសៈចិត្តខឹងក្រោធជេរបតិចផ្ដាសាអីដែរប្រាប់ណែនាំស្ដីបដៅថាវាខុសចេះខុសចេះវាមិនត្រូវវាមិនសមវាមិនគួរធ្វើអីអីចឹងទៅព្រះអង្គបដៅភិក្ខុសង្ឃនឹងច្រើនបែបច្រើនយ៉ាងណាអញ្ចឹងយើងរៀនផ្ដល់កម្លាំងចិត្តតាមរយៈពាក្យសម្ដីវិញទៅយើងយកបុណ្យពីវាចាយើងមាត់របស់យើងនេះអាចបង្កើតបុណ្យក៏បានអាចបង្កើតមហាបាបក៏បានដែរនិយាយបកាច់ប្រខូចពីឈឺឌឺដងនិយាយឲ្យគេឆ្លោះគ្នាអីហ្នឹងបាបច្រើនមែនតើពេលផ្ទុយទៅវិញបើអ្នកដែលមានចិត្តមេត្តាមានបញ្ញាហ្នឹងគេឆ្លោះគ្នានិយាយឲ្យគេជុំគ្នាវិញបើគេជុំគ្នាហើយនិយាយការពារធ្វើម៉េចឲ្យគេបានល្អប្រសើរហ្នឹងកំពូលមហាបុណ្យណាស់ដោយកម្លាំងនៃចេតនាល្អហ្នឹងហើយនឹងមានបញ្ញាស្មារតីដូចព្រះសម្មាសម្ពុទ្ធព្រះអង្គប្រើតែវាចារបស់ព្រះអង្គតែផ្សព្វផ្សាយពធ2500ជាងឆ្នាំហើយហ្នឹង ពាក្យសម្ដីរបស់ព្រះអង្គហ្នឹងនៅមានតម្លៃរហូតដល់សប្តាហ៍ថ្ងៃគេគ្រប់គេថ្វាយបង្គំព្រះអង្គដោយបតីករណាដោយព្រះបញ្ញាញាណពាក្យសម្ដីជួយរំដោះទុក្ខអ្នកដទៃឲ្យបានរួចផុតពីទុក្ខកង្វល់តាមផ្លូវចិត្តហ្នឹងអញ្ចឹងយើងរៀនរក្សាចិត្តរបស់យើងរក្សាកាយរបស់យើងរក្សាវាចារបស់យើងយើងផ្ដល់សេចក្តីស្រឡាញ់ឲ្យខ្លួនឯងហើយក៏កុំជះនៅកំហឹងឬក៏ផ្ដល់ភាពក្តៅក្រហាយដល់អ្នកនៅក្បែរពីព្រោះវាកម្មពៀយើងជេរយើងប្រកាច់ប្រខូចគេគេទុំបានគេជេរគេប្រកាច់ប្រខូចយើងវិញវាពៀវេរាទៅមកទៅមកអត់ចេះចប់អត់ចេះហើយបច្ចុប្បន្នយើងធ្វើដាក់គេអញ្ចឹងថ្ងៃណាមួយឬក៏ជាតិណាមួយទៅក្រោយគេធ្វើដាក់យើងវិញយើងកើតទុកមិនសុខចិត្តមួម៉ៅអញ្ចឹងពៀវេរានឹងវិលទៅវិលមកអញ្ចឹងកុំឲ្យពៀនឹងវាវិលទៅវិលមកអញ្ចឹងយើងរៀនរក្សាកាយវិចាឲ្យបានល្អបើគាត់ជាមនុស្សមិនមានហេតុផលអីធំត្រូវគួរយើងរក្សាចិត្តនៅតែនិយាយនៅតែប្រាប់ថាខ្ញុំចេះទេអីអញ្ចឹងទៅប៉ុន្តែគុំមិនមានគំនិតចងគំនុំគុំគួនអឺហើយសម្ដីសម្ដៅអាក្រក់ដាក់វិញទៅយើងក៏វាអាក្រក់តាមសម្ដីសម្ដៅយើងនឹងទៅដែរអញ្ចឹងតើរៀនរក្សាទាំងអស់គ្នាដើម្បីឲ្យបានសុខហ្នឹងវាត្រូវទាំងអស់គ្នាទាំងសងខាងហ្នឹងរៀនស្វែងយល់អំពីសេចក្តីប្រាថ្នារបស់គ្នាទៅវិញទៅមកហើយมันមានបំណងអាក្រក់ចង់ឲ្យគេបានទុកក្តៅក្រហាយវិនិច្ឆ័យទេគឺមានមេត្តាចិត្តនឹងឲ្យគេបានសុខមេត្តាកាយកម្មជួយគេតាមអ្វីដែលយើងជួយបានមេត្តាវិជ័យកម្មពាក្យសម្ដីពិរោះពិសាល្អចេតនាល្អមេត្តាមនោកម្មក្នុងចិត្តនឹងអត់មានទៅចំណែននិន្ទាឈ្នានេះទេឲ្យតែគេបានសុខទៅសប្បាយអាហ្នឹងយើងបានបុណ្យបានបុណ្យមួយគឺយើងតិចចិត្តយើងអត់កុហលកាហាយទេបានបុណ្យមួយទៀតបានជាទីស្រឡាញ់នៃមនុស្សនិងទេវតាហើយมันមានសត្រូវអីណាអ្នកណាស្អប់គុំគួនអីច្រើនទេដោយសារយើងវាអត់បកសត្រូវនៅខាងក្នុងចិត្តនេះហ្នឹងយើងរៀនរក្សាកាយវិចារយើងទាំងអស់គ្នាយើងឈ្មោះថាផ្ដល់សេចក្តីសុខឲ្យខ្លួនឯងផងឈ្មោះថាផ្ដល់សេចក្តីសុខឲ្យអ្នកដទៃផងនៅយើងធំឡើងទៅវាជួបបញ្ហាច្រើនស្មុគស្មាញពិបាកចិត្តច្រើនអញ្ចឹងនឹកឃើញជួនកាលទៅជាស្ដីបន្ទោសម៉ែឪមិនដឹងបង្កើតខ្ញុំមកធ្វើអីវើខ្ញុំជួបបញ្ហាកើតទុក្ខច្រើនអញ្ចឹងអ្នកខ្លះទៅចង់កាលពីទូចចង់ធំដល់ពេលធំពិបាកស្មុគស្មាញច្រើនវិញចង់ទៅទូចវិញណាហើយហ្នឹងជាមូលហេតុនៃសេចក្តីទុក្ខគឺថាវាមិនបានអីដូចចិត្តដល់មិនបានអីដូចចិត្តទៅវាទុក្ខទោមនស្សអញ្ចឹងទៅអត់ព្រមទទួលស្គាល់ការពិតបើនិយាយពីថាហេតុអីបានម៉ែបង្កើតខ្ញុំមកអាហ្នឹងវាជារឿងដំណើរនៃកម្មផលត្រូវមកជួបគ្នានិស័យសន្សំមកជាមួយគ្នាត្រូវជួបគ្នាយើងទៅខាត់ទៅហាមិនបើកម្មវាមានវាត្រូវតែបន្តជាតិកំណើតចឹង ដរាបណាមិនទាន់អស់កិលេសក្នុងខ្លួនហ្នឹងវាដំណើរវាវត្តសង្សារហ្នឹងត្រូវលិចដដែលទៅហើយមិនម្ដងជួបម៉ែនេះម្ដងជួបម៉ែនោះម្ដងកើតនៅស្រុកនេះម្ដងកើតនៅស្រុកនោះម្ដងជួបគ្រួសារប្តីប្រពន្ធនេះម្ដងជួបគ្រួសារប្តីប្រពន្ធនោះអញ្ចឹងវាទោលក្នុងសង្សារវដ្តហ្នឹងมันមានទីបំផុតទេអញ្ចឹងយើងមិនអាចបន្ទោសអ្នកណាបានទេយើងស្ថិតនៅក្នុងរង្វង់នៃការកើតចាស់ឈឺស្លាប់វិលវល់ហ្នឹងវាអញ្ចឹងឯងតតែរវិធីបំពេញបុណ្យបង្កើនបញ្ញាឲ្យរួចផុតពីសង្សារវដ្តហ្នឹងអាហ្នឹងទើបរួចផុតពីជាតិកំណើតលែងមានទុក្ខទៀតដែរហើយវាតលព្រមទទួលស្គាល់ការពិតហើយអរគុណពុកម៉ែទៅបានមានឧបនិស្ស័យមកកើតជាមួយគាត់គាត់ខំចិញ្ចឹមបីបាច់ថែរក្សាត្បិតថាគ្រប់គ្រាន់មិនគ្រប់គ្រាន់យ៉ាងម៉េចក៏យើងនៅតែឲ្យតម្លៃគោរពគុណនៃការលះបង់របស់គាត់ចំពោះយើងដែរហើយជីវិតវាមានបញ្ហាវាជារឿងធម្មតានៃជីវិតអត់មានអ្នកណាជៀសផុតឬក៏រត់គេចទៅណាចង់ទៅនៅអាមេរិកឲ្យផុតរឿងរឿងនៅអាមេរិកនៅអូស្ត្រាលីបញ្ហាស្មុគស្មាញនៅនឹងអ្នកក្រមានទុកដោយអ្នកក្របានមានលុយមានកាក់ហើយទៅឆ្លោះគ្នាអីមានទុកដោយមានអញ្ចឹងទៅអ្នកទូចមានទូចមានទុកដោយទូចអ្នកធំមានទុកដោយធំរឿងគ្រប់គ្នាត្រូវប្រឈមមុខដោះស្រាយបើមិនដើរនៅក្នុងផ្លូវត្រូវសមាបដិបទាមិនមានសមាធិយល់ត្រូវប្រព្រឹត្តផ្ដេសផ្ដាស់ទៅទាំងអស់គ្នាសិតតែមានទុក្ខអញ្ចឹងបានជាយើងត្រូវមានបញ្ញារៀនដើរក្នុងផ្លូវត្រូវមានសមាធិយល់ថាអ្វីល្អគួរធ្វើអ្វីអាក្រក់គួរលះបង់ស្ដាប់ធម៌អប់រំចិត្តគ្រប់គ្រងកំហឹងមួម៉ៅចំណែននិន្ទាឈ្នានេះមានបញ្ញាកំណត់ដឹងថាសត្វលោកខុសគ្នាអញ្ចឹងគេជួបរឿងគេយើងជួបរឿងយើងហើយយើងជួបរឿងណាយើងដោះរឿងនឹងទៅដោះហើយទៅមុខទៀតទៅមិនសំពីងសំពងមិនស្ដីបន្ទោសមកពីម៉ែមកពីអ្នកនេះអ្នកនោះធ្វើឲ្យខ្ញុំអញ្ចឹងអត់ទេហើយជីវិតនឹងសំពីមកវាផ្សេងផ្សេងគ្នាជួបរឿងផ្សេងគ្នាអញ្ចឹងវាអត់សូវធ្ងន់វាអត់សូវកើតទុក្ខហើយយើងដើរនៅក្នុងផ្លូវត្រូវផ្លូវជាកុសលវាអត់សូវជួបបញ្ហាខ្លាំងទេហើយបើយើងខំធ្វើល្អហើយហើយថាไปជួបរឿងអកុសលអញ្ចេះចុះអាហ្នឹងយើងខាត់មិនបានទេពីព្រោះអំណាចនៃកម្មហ្នឹងគ្មានអ្នកណាទៅខាត់បានទេណដ្ឋិកម្មំសមੰពលំសំបីតែព្រះព្រះអង្គខ្លួនព្រះអង្គហ្នឹងពេលខ្លះត្រូវបាយឆាន់មិនបានឆាន់បាយសេះពេលខ្លះគេជេរពេលខ្លះធ្លាក់ព្រះលោហិតឈាមហូរមកហ្នឹងព្រះផងព្រះអង្គគិចមិនបានអញ្ចឹងកម្លាំងកម្មត្រូវតែប្រឈមមុខត្រូវតែដោះស្រាយត្រូវតែទៅមុខមានកំណត់មានបញ្ញាកំណត់ដឹងអញ្ចឹងយើងអត់ទេបើថាយើងចង់ឲ្យរួចផុតពីទុក្ខហ្នឹងរួចផុតពីជាតិកំណើតហ្នឹងសន្សំបុណ្យបារមីបញ្ញាស្ដាប់ពធចម្រើនវិបស្សនាឃើញនៅសង្សារវដ្តជាទុក្ខហើយបំពេញបុណ្យកុសលបានជាឧបនិស្ស័យនៃការរួចផុតចាកទុក្ខនៅជាតិណាមួយអញ្ចឹងទៅដោយអំណាចនៃការបានស្ដាប់នៅពធរបស់ព្រះសម្មាសម្ពុទ្ធអានឹងបានរួចផុតពីទុក្ខមែនបើគ្រាន់តែតឹងធូងខ្ញុំហេតុអីបកើតខ្ញុំមកអានឹងក្នុងធម៌ហៅវិភវៈតណ្ហាតណ្ហាមិនចង់កើតអានឹងក៏ជាហេតុនាំឲ្យកើតទុក្ខដែរអញ្ចឹងតើរៀនសម្របខ្លួនរៀនបំពេញបុណ្យបារមីរឿយរឿយរៀនសំបញ្ញាទើបយើងមិនសូវកើតទុក្ខ Thank ពាក្យសម្ដីរបស់អ្នកដទៃឬក៏ពាក្យគេ comment នៅលើ Facebook ឬក៏ប្រព័ន្ធសង្គមនៅរបស់យើងនឹងវាខ្លះវាប៉ះពាល់ដល់ផ្លូវចិត្តយើងខ្លាំងណាស់បើយើងមិនចេះគិតបើយើងមិនប្រលែងវាចេញណាយើងយើងកើតទុក្ខដោយសារពាក្យសម្ដីគេនឹងខ្លាំងណាស់ពីព្រោះអ្នកដែលមិនសប្បាយចិត្តនឹងយើងនឹងគេចេះតែរកចំណុចមិនល្អចំណុចខ្សោយក៏មកឲ្យគេមកម្លឹកមកលើកឲ្យយើងក្តៅតាមគេចង់អានឹងយើងចាញ់គេហើយតែយើងមួម៉ៅខឹងទៅយើងចាញ់គេយើងចូលអន្ទាក់គេហើយយើងបើយើងប្រើប្រាស់ប្រព័ន្ធសង្គមហ្នឹងក៏ប្រយ័ត្នប្រយែងកុំលក់ខ្លួនឲ្យវាទាំងស្រុងពេកកុំផ្ញើសុកផ្ញើទុកនឹងនៅលើគេ like គេ comment គេ share នឹងពេកហើយបើចូលប្រើវាត្រូវតែកំណត់ដឹងហ្មងថា platform ហ្នឹងទីតាំងហ្នឹងគឺជាទីតាំងមនុស្សគេបញ្ចេញមតិតាមគំនិតយោបល់អ្នកខ្លះគ្មានគិតពីផ្លូវចិត្តផ្លូវភ្នែកអ្នកដទៃទេគឺនិយាយធ្វើម៉េចឲ្យតែរួចពីមាត់មិនគិតពីផលប៉ះពាល់អីទេអានឹងត្រូវទទួលអញ្ចឹងវាមានមនុស្សអញ្ចឹងហើយយូរយូរទៅវាអឺតបាតណាបាតណីទៅអញ្ចឹងក៏កុំកុំដូចថាលក់ខ្លួនឲ្យនឹងគេ comment ល្អក៏សប្បាយអាគេ comment ខុសអីឬក៏មិនត្រូវចិត្តនឹងមួម៉ៅក្តៅក្រហាយទៅវាកើតទុកយើងហើយយើងទៅណាមិនរួចទេវិលនៅតែប៉ុណ្ណឹងអឺក៏គួរតែកុំបដោយពេលវេលាហួសហេតុពេកនៅក្នុងប្រព័ន្ធសង្គមនឹងពីព្រោះវាធ្វើឲ្យបាត់បង់ការងារជាក់ស្ដែងក្នុងជីវិតការរៀនសូត្រការធ្វើការងារបំពេញភារកិច្ចអីផ្សេងផ្សេងហ្នឹងវាធ្វើឲ្យយើងវិលវល់ហើយអឺតើមានឧបេក្ខាចិត្តចឹងណាល្អក៏ទទួលបានមិនល្អក៏អានឹងធ្វើម៉េចយើងផ្គាប់ចិត្តមនុស្សមើលអ្នកហ្នឹងមិនត្រូវទេគេមិនពេចចិត្តយើងយើងបខំគេមិនបានអាហ្នឹងយើងឲ្យគេទៅតាមផ្លូវគេទៅហើយយើងបង្ហោះបង្ហើអីក៏ក្នុងនាមការចែកម្លែកព័ត៌មានល្អការអប់រំល្អទៅមិនមែនគ្រាន់តែដើម្បីឲ្យគេសរសើរដើម្បីគ្រាន់តែបង្អួតបង្អក្នុងទេតាមការស្រាវជ្រាវអ្នកដែលប្រើច្រើនពេកនឹងវានាំឲ្យមានវិបត្តិផ្លូវចិត្តទៅវិញទេកើតទៅជាជំងឺ stress ជំងឺឈឺក្បាលចុករយមួម៉ៅហើយជួយយើងអត់មានភ្នែកមើលទៅណាផងជាប់នឹងកញ្ចក់ទូរស័ព្ទនឹងរហូតទៅវាខូចខួរក្បាលមិនមែនតែខូចតែក្មេងកើត autism ក្មេងទេយើងមនុស្សធំហ្នឹងក៏មានវិបត្តិដែរអឺមួយអឺដូចថាយើងបួកនឹងអានឹងចំណាយពេលច្រើនពេកទី2អឺវាអាចឆ្លងមេរោគពីអាប្រព័ន្ធសង្គមនឹងឆ្លងនឹងចង់និយាយថាអឺមានរឿងមិនល្អច្រើនពេកអានេះកាប់អានោះជេរអានោះអឺអីស្អីចឹងទៅយើងវាទទួលព័ត៌មាន negative អវិជ្ជមាននឹងច្រើនយើងនេះវាអ្នកឆ្លងមេរោគដូចដូចសម្រាមអញ្ចឹងវាចូលផ្ទះយើងចូលកន្លែងរស់នៅយើងយើងឆ្លងមេរោគពីសម្រាមហើយនឹងមួយចំណុចទៀតយើងយើងទាស់ចិត្តយើងយើងឃើញអ្នកនឹងមិនចូលចិត្តជាងហើយវាចេះតែប្រហោះមកវាកើតជារឿងទឹះទោមនស្សហ្នឹងអាអាពី3ចំណុចហ្នឹងឯងដែលជាកត្តានាំឲ្យមានវិបត្តិកើតទៅជា stress កើតទៅជា depression ដោយការប្រើប្រាស់ច្រើនពេកហ្នឹងឯងចឹងតើលមានម៉ោងមានពេលកាត់បន្ថយ app ណាដែលមិនចាំបាច់លុបចេញទៅ notification ហ្នឹងយើង turn off ទៅសម្រាប់ការងារដែលគ្មានគ្មានចាំបាច់ណាអឺ leave ទៅ group ណាដែលមិនបានការតងតាំងតងតាំងតងតាំងវាធ្វើឲ្យរំខានផ្លូវចិត្តយើងណា ការងារដែលចាំបាច់ជាក្រុមហ៊ុន group family អីអាហ្នឹងយើងរក្សាទុកចឹងទៅប៉ុន្តែត្រូវកំណត់ខ្លួនឯងបើមិនចឹងឯងលងខ្លួនយូរទៅយូរទៅមានបញ្ហាអាផ្លូវចិត្តខ្លួនឯងលែងអាប្រព័ន្ធសង្គម social media វាលែងជួយយើងវាទៅជាមករំខានយើងឲ្យយើងបាត់បង់ពេលវេលាសម្រាប់ខ្លួនឯងបាត់បង់ពេលវេលាសម្រាប់គូខ្លះគ្រួសារហើយមានប៉ះពាល់ដល់ផ្លូវចិត្តទៀតផងអញ្ចឹងយើងកុំផ្ញើសក់ទុកនៅលើពាក្យសម្ដីគេអឺហើយបើចូលទៅក្នុងប្រព័ន្ធហ្នឹងត្រូវកំណត់ដឹងថាមនុស្សវាអញ្ចឹងវាមានអ្នកស្របមានអ្នកប្រឆាំងអញ្ចឹងហើយបើយើងមិនចង់ទេកុំសូវយកចិត្តទុកដាក់ជាមួយពាក្យពេចន៍របស់អ្នកដតីអីវានាំតែកើតទុកខ្លួនយើងឯងហើយក៏សូវប្រើចំណាយពេលវេលានៅលើវាច្រើនពេកដែរពាក្យសម្ដីរបស់អ្នកដតីឬក៏ពាក្យគេ comment នៅលើ Facebook ឬក៏ប្រព័ន្ធសង្គមនៅរបស់យើងនឹងវាខ្លះវាប៉ះពាល់ដល់ផ្លូវចិត្តយើងខ្លាំងណាបើយើងមិនចេះគិតបើយើងមិនប្រឡែងវាចេញណាយើងកើតទុកដោយសារពាក្យសម្ដីគេនឹងខ្លាំងណាក្នុងជីវភាពរស់នៅនឹងយើងត្រូវតែអាស្រ័យពឹងគ្នាទៅវិញទៅមកពឹងបងពឹងប្អូនពឹងម៉ែពឹងឪពឹងប្តីប្រពន្ធអញ្ចឹងទៅអានឹងជាការរកទីពឹងខាងក្រៅហើយក៏វាត្រូវតែមាននឹងឯងប៉ុន្តែទីពឹងទាំងអស់ហ្នឹងវាមិនទៀងទាត់មិនអាចប្រកាសបញ្ជាថា 100% ត្រូវគេប្រគល់សេចក្តីសុខមកឲ្យបានទេពឹងគេម្ដងគេជួយទៅក៏សប្បាយថ្ងៃក្រោយគេលែងជួយទៅក៏កើតទុក្ខឬក៏ថាពេលមានជំងឺត្រូវពឹងលុយកាក់ដើម្បីទៅមើលទៅប៉ុន្តែពេលខ្លះមានទ្រព្យហើយនឹងមើលមិនជានឹកពេលខ្លះថាចង់បានទ្រព្យធននឹងឲ្យបានច្រើនទៅបានសុខវាបានសុខដែរប៉ុន្តែអាសេចក្តីទុក្ខតាមផ្លូវចិត្តហ្នឹងมันអាចយកទ្រព្យនឹងមកដោះស្រាយតែមួយមុខបានទេពីព្រោះវាមានរឿងផ្សេងដែលនាំឲ្យកើតទុក្ខសម្រាប់អ្នកដែលមានទ្រព្យនឹងក៏មានទុក្ខដោយអ្នកមានទ្រព្យអ្នកធំមានទុក្ខដោយអ្នកធំអ្នកតូចអ្នកមានទុក្ខដោយអ្នកតូចចឹងទៅអញ្ចឹងយើងតរទីពឹងដែលមានលំនឹងនៅខាងក្នុងចិត្តនៅក្នុងធម៌ឲ្យយើងយកនៅសតិបញ្ញាស្មារតីឲ្យរឹងប៉ឹងខាងក្នុងខ្លួនណាដោយមានបរតនត្រ័យជាអ្នកជួយបង្ហាញផ្លូវព្រះសម្មាសម្ពុទ្ធជួយប្រាប់ផ្លូវថាជីវិតនឹងវាមិនទៀងវាផ្លាស់ប្ដូរប្រែប្រួលមិនទៀងទាត់មិនអាចពឹងអីឲ្យពិតប្រាកដបានទេអញ្ចឹងយើងយកព្រះអង្គជាគ្រូជាអ្នកបង្ហាញផ្លូវដែលថាពុទ្ធាំសរណង្កិច្ឆាមិសូមដល់នៅពុទ្ធជាទីពឹងមិនមែនទៅបន់វឲ្យព្រះអង្គមកជួយស្រោចស្រង់យើងយ៉ាងម៉េចឲ្យផុតពីកម្មពៀវរាអីទេពឹងព្រះអង្គសូមឲ្យព្រះអង្គជួយបង្ហាញផ្លូវធ្វើម៉េចឲ្យខ្លួនឯងនឹងរឹងប៉ឹងតាមរយៈនៃពធធម៌នឹងជួយប្រាប់ឲ្យថានេះល្អនេះអាក្រក់ឧបមាថាកំហឹងចំណែនស្អប់គុំគួនភ័យព្រួយស្ដាយស្ដីបន្ទោសឲ្យខ្លួនឯងទាំងអស់ហ្នឹងសុទ្ធតែជាអកុសលត្រូវលះបង់ចេញហើយត្រូវសន្សំភាវនាចម្រើននៅអំពើល្អជាកុសលមេត្តាករុណាខន្តីអត់ឱនយោគយល់សន្តោសមានសតិមានបញ្ញាហ្នឹងឲ្យស្វែងយល់អំពីដំណើរការពិតនៃជីវិតសម្លឹងឃើញនៅសង្ខារហ្នឹងវាមានហេតុទើបកើតឡើងអញ្ចឹងអត់ទុកទោមនស្ស ខ្លាំងពេកជាមួយនឹងអ្វីដែលកើតឡើងឯងពីព្រោះកំណត់ដឹងថាស្អីស្អីវាមិនមែនកើតឡើងដោយចែកដន្យណាវាមានហេតុគ្រប់គ្រាន់ហើយនៅពេលដែលហេតុហ្នឹងមិនទាន់អស់រឿងវានៅតែនៅអញ្ចឹងដល់ពេលណាដូចជាភ្លើងអញ្ចឹងកាលណាអស់អស់ក៏វាត្រូវរលត់ទៅអញ្ចឹងកម្លាំងកម្មកម្លាំងហេតុនឹងមានផលនឹងក៏បានមកជាផលល្អក្តីជាផលមិនល្អក្តីអញ្ចឹងបញ្ញានឹងជួយសម្រួលផ្លូវចិត្តមិនឲ្យយើងកើតទុក្ខធម្មំសរណង្កិច្ឆាមិសូមដល់នៅពធជាទីពឹងទីរលឹកហ្នឹងមិនមែនសូត្រផ្លុំហើយធ្វើឲ្យយើងនឹងវាមានឫទ្ធិមានអំណាចអីនោះទេពធដែលថាមានឫទ្ធិមានអំណាចជាទីពឹងគឺបញ្ញាស្មារតីដែលយើងមាននៅក្នុងចិត្តធ្វើឲ្យយើងអត់កើតទុក្ខហ្នឹងណាធម្មំសរណង្កិច្ឆាមិហើយយើងបានប្រសង់ជាអ្នកជួយនាំពធនឹងមកជារៀមច្បងជាអ្នកដើរផ្លូវនឹងមុនអញ្ចឹងសូមដល់ប្រសង់ជាទីពឹងទីរលឹកគឺក្នុងន័យថាជាអ្នកជារៀមច្បងជួយបង្ហាញផ្លូវហ្នឹងមិនឲ្យរលប់បាត់ទៅទោះបីជាពុទ្ធព្រះអង្គបរិនិព្វានទៅហើយក៏ដោយហើយមានសិលទៅនៅក្នុងខ្លួនមិនបៀតបៀនមិនសម្លាប់មិនកុហកមិនប្រព្រឹត្តប៉ះពាល់កូនប្រពន្ធមិនផឹកទឹកស្រវឹងឯងមានសិល5ហ្នឹងជាទីពឹងក្នុងចិត្តណាមានរឿងអីអូខ្ញុំមានបុណ្យរបស់ខ្ញុំជាទីពឹងខ្ញុំមានពុទ្ធពធប្រសង្ឃបរតនត្រ័យជាទីពឹងខ្ញុំមានសិលរបស់ខ្ញុំជាទីពឹងបើមានរឿងអីកើតឡើងខ្ញុំអស់ចិត្តដែររស់នៅមួយជីវិតនេះសប្បាយចិត្តនឹងបំពេញបុណ្យកុសលមានទ្រព្យធ្វើទានទេចាំម៉ែចាំឪកុំចាំដល់ពេលគាត់ស្លាប់ហើយបានយំយាយស្រែកទួញឲ្យអស់ពីចិត្តពីថ្លើមបើគាត់ត្រូវអស់បុណ្យត្រូវធ្វើដំណើរទៅអញបានជួយគាត់អស់ពីចិត្តពីថ្លើមអស់ពីដៃពីជើងហ្នឹងជីវិតដែលរស់នៅប្រកបដោយបុណ្យកុសលអំពើល្អសតិបញ្ញាស្មារតីហ្នឹងជាជីវិតដែលមានតម្លៃមានន័យវាមិនក្តៅវាមិនក្រហល់វាមិនក្រហាយមិនកើតទុកទូមនុស្សខឹងចំណែនអ្នកណាអាខឹងចំណែនហ្នឹងជីវិតហ្នឹងវាដូចថាខ្សែជីវិតហ្នឹងវាដាច់កណិតកណាត់វាមានអឺគ្រោះថ្នាក់តាមផ្លូវប៉ុន្តែជីវិតដែលបានពេញបុណ្យកុសលហ្នឹងដូចយើងប្រៀបធៀបថាផ្លូវកស៊ូអញ្ចឹងចាស់ស្រួលទៅមិនទុកទូមនុស្សអឺតឹងធុងណែនគុំគួនអីទេពីព្រោះមានបញ្ញាស្មារតីមានបរតនត្រ័យនឹងជួយពន្យល់ឲ្យបានធូរស្បើយពីសេចក្តីទុក្ខហ្នឹងជីវិតហ្នឹងវាទុក្ខវានៅតែទុក្ខហ្នឹងវាមិនអាចអឺជៀសផុតពីទុក្ខបានទេពីព្រោះវាត្រូវតែជួបប៉ុន្តែវាមិនរណេងរណោងមិនក្តៅក្រហល់ក្រហាយទេដោយអំណាចនៃពធដោយអំណាចនៃសតិបញ្ញាស្មារតីអញ្ចឹងយើងមានទីពឹងខាងក្រៅផងយើងនឹងមានទីពឹងខាងក្នុងផងទើបជីវិតនឹងមិនសូវមានទុក្ខស្ថានភាពផ្លូវចិត្តរបស់យើងម្នាក់ម្នាក់ហ្នឹងវារងឥទ្ធិពលពីអារម្មណ៍ខាងក្រៅហើយនឹងមួយទៀតហ្នឹងគឺការសន្សំទម្លាប់ផ្លូវចិត្តបើឧទាហរណ៍ថាអ្នកនឹងជាមនុស្សមិនប្រកាន់មិនជាអ្នកចងកំហឹងអីខឹងមកផ្លែតហើយគោភ្លេចទៅរលត់ទៅមិនកកកកកកាយអោបកសោបមួម៉ៅមលឹកមលើកទេអាហ្នឹងអ្នកហ្នឹងធូរស្រាលដូចឆាប់ភ្លេចរឿងដែលវានាំឲ្យស្មុគស្មាញចិត្តហ្នឹងណាហើយក៏ជាមនុស្សដែលសម្បូរដោយមេត្តាចិត្តតិចចិត្តទុនមានខន្តីមានអត់ធន់អញ្ចឹងអ្នកហ្នឹងវាស្រាលពីសភាពខ្មៅងងឹតធ្ងន់ណាតាមផ្លូវចិត្តហ្នឹងប៉ុន្តែផ្ទុយទៅវិញបើអ្នកខ្លះមានរឿងអីតិចតួចសំស្ពាយកកោកកាយមលឹកមលើកខឹងពង្រីកបន្ថែមគុំគួនអី មកវាវារីកទៅដូចជំងឺមហារីកអញ្ចឹងវាធ្វើឲ្យយើងឈឺចុកចាប់ក្នុងចិត្តហើយក្នុងជីវិតនោះវាមិនមែនមានរឿងតែមួយនឹងណាវាមានរឿងច្រើនទៀតដែលនាំឲ្យមួម៉ៅក្តៅក្រហាយហើយបើយើងទម្លាប់តាប៉ះលោតប៉ះលោតគុំគួនស្អប់មិនសบายចិត្តចឹងទៅយូរយូរទៅវាធ្វើឲ្យយើងខូចខូចសតិស្មារតីខូចទាំងចិត្តយើងហើយចុងក្រោយទៅយើងគ្រប់គ្រងវាលែងបានមានវិបត្តិផ្លូវចិត្តអឺចឹងតើតែយើងទាំងអស់គ្នាម្នាក់ម្នាក់នឹងរៀនសន្សំឧបនិស្ស័យផ្លូវចិត្តល្អល្អឧបមាថាមិនជាអ្នកចំណែននឹងទាទេឃើញគេមានគេបានអបអរសាទរបនគេសន្សំរឿយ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 ទៅវាទៅប្រឆាំងជាមួយនឹងចំណែនហ្នឹងថ្នាំព្យាបាលពេលណាចំណែនកើតឡើងហេកុំចំណែនបនគេទេពយល់វាកុំឲ្យកើតចិត្តមិនល្អហ្នឹងបើឧទាហរណ៍ថាអឺស្ដាយចុះរឿងដែលហួសទៅហើយអញ្ចឹងអើយណាចាស់ចាប់ទៅតាកុំមលឹកម្លើកកុំដេកកើតទុកវិបដិសារីស្ដីបន្ទោសអ្នកណាអីហ្នឹងហើយចាប់ទៅធ្វើម៉េចរឿងវាអញ្ចឹងហើយដល់ស្រីហើយទៅមុខទៀតណាមិនទេតាយទេហើយអាហ្នឹងដូចថាទម្លាប់ឲ្យវាដើរនៅក្នុងផ្លូវត្រូវសម្មាបដិបទាផ្លូវល្អជាចិត្តហ្នឹងវាផុតពីអាភាពសៅមងព្រោះអាក្តៅក្រហាយស្ដាយក្រោយក៏កញ្ចាក់ជាកិលេសគ្រឿងសៅមងជាមេរោគតាអឺហើយទាញចិត្តឲ្យមកដូចថាយល់ពីដំណើរនៃធម្មជាតិមិនប្រកាន់មនុស្សច្រើនទេឧទាហរណ៍ថាអឺអ្នកនឹងនិយាយស្ដីអីមិនសមរម្យពីឈឺឬដងអញ្ចឹងចិត្តវាទូមនាស់ខឹងកើតឡើងកំណត់ដឹងថាអឺបើខឹងទៅវាក្តៅតែឯងវាឆេះតែទ្រូងឯងឥឡូវហ្នឹងឯងនិស័យគ្នាអញ្ចឹងយើងប្រកាន់គ្នាមិនបានទេណែនាំនៅតែណែនាំប៉ុន្តែសត្វលោកមានសម្ពាយកម្មមានឧបនិស្ស័យនឹងផ្សេងគ្នាជួយតម្រង់ឲ្យបានល្អហើយជួយបានប៉ុណ្ណាយកប៉ុណ្ណឹងណាដូចព្រះអញ្ចឹងមិនអាចទៅជួយទេវទត្តអីបានហ្នឹងសមត្ថភាពប៉ុនព្រះផងអញ្ចឹងវាយល់យើងយល់ពីដំណើរនៃធម្មជាតិអញ្ចឹងយើងមិនសូវមួម៉ៅខឹងបខំដូចថាអញថាមិនត្រូវតែអញ្ចឹងបើអត់ទេវាមានបញ្ញាមួយមកពយល់ប្រាប់ខ្លួនឯងថាវាមិនមែនស្អីស្អីចេះតែបានដូចចិត្តយើងគ្រប់ពេលគ្រប់រឿងទេហ្នឹងឥឡូវយើងចង់បានអញ្ចឹងហើយបើវាមិនទាន់បានទេប្រឹងកែទៅទៅស្ដីបដៅថាទៅប៉ុន្តែមិនសមភ្លើងទេអឺអានឹងបានយើងតិចបើមិនចឹងឯងមួម៉ៅក្តៅក្រហល់ក្រហាយទៅហើយតលមានពេលសម្រាប់ផ្លូវកាយសម្រាប់ផ្លូវចិត្តតមានពេលទាញអារម្មណ៍ទាញចិត្តនឹងមកនៅក្នុងសមាធិក្នុងគុណពុទ្ធពធប្រសង្ឃសែបគប់មនុស្សល្អសែបគប់មនុស្សត្រូវអានសភៅមានប្រយោជន៍សម្រាប់ផ្លូវចិត្តមើលអីពិភាក្សាអីនោះក៏ឲ្យវាស្ថិតនៅក្នុងអារម្មណ៍នាំឲ្យកើតបុណ្យណាកុំឲ្យចេះតែមលឹកមលើកអ្នកនេះចេះអ្នកនោះចុះនៅក្បែរអ្នកដែលនាំរឿងក្តៅក្រហាយអេកអូចចឹងទៅយើងវាក្តៅតាមគេអញ្ចឹងអាការសន្សំទីងទីងទីងទីដូចបងប្អូនដែលជួយចិត្តហូបផ្អែមពីដើមមកយូរយូរវាទឹកនោមផ្អែមអញ្ចឹងវាសន្សំឬក៏អ្នកដូចជួយជួយចិត្តហូបប្រៃហូបអំបិលហូបហុកហូបផ្អកអីខ្លាំងច្រើនទៅចុងក្រោយកើតទឹកនោមប្រៃឬក៏កើតជំងឺឡើងឈាមអញ្ចឹងទៅវាមិនមែនហូបភ្លាមហ្នឹងវាអញ្ចឹងភ្លាមវាសន្សំតិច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 ម្ដងអញ្ចឹងតើយើងប្រយ័ត្នប្រយែងការសន្សំឧបនិស្ស័យផ្លូវចិត្តហ្នឹងឲ្យ ទាញពីខឹងមកទៅជាមានមេត្តាទាញពីចំណែនឲ្យមានមុទិតាត្រេកអរទាញពីស្ដាយទៅជារឿងកំណត់ដឹងទៅជាផលកម្មទៅទាញពីគុំគួនទៅជាការលើកលែងអញ្ចឹងទៅអាហ្នឹងតើយើងសំឧបនិស្ស័យល្អជាងឯងទើបយើងមិនធ្ងន់មិនមួម៉ៅមិនក្តៅក្រហាយចិត្តច្រើនការធ្វើទានការចែកម្លែកសេចក្តីស្រឡាញ់ជួយសង្គ្រោះឬក៏ថ្វាយទានដល់ព្រះសង្ឃអ្នកមានសិលហ្នឹងយើងមើលពីក្រៅទៅដូចថាវាអស់ទ្រព្យអស់របស់សម្រាប់មនុស្សកំណាញ់ហ្នឹងមិនងាយចង់ធ្វើទេពីព្រោះទ្រព្យហ្នឹងវាពិបាករកហើយអញ្ចឹងដូចខ្លាចអស់ដល់ខ្លាចអស់រៀងស្វិតមកសម្រាប់អ្នកដែលមានសទ្ធាមានបញ្ញាលោកពិចារណាថាយើងរៀនចែកម្លែកសេចក្តីស្រឡាញ់ឲ្យអ្នកដទៃជាការជួយខ្លួនឯងឲ្យបានសប្បាយចិត្តណាហើយឈ្មោះតែជាមនុស្សធម៌ផងឈ្មោះថាជាការដាំពូជសម្រាប់រកស៊ីធូផងអានឹងនៅក្នុងន័យកម្មផលសម្រាប់មនុស្សកំណាញ់គិតតែពីខ្លួនឯងគិតតែពីគ្រួសារឯងរហូតដល់អ្នកខ្លះមិនទាំងហ៊ានចាំម៉ែចាំឪផងស្មូទៅអាហ្នឹងវាចង្អៀតណាបើនិយាយនៅក្នុងបុណ្យកុសលវិញទ្វាបុណ្យហ្នឹងទូចាស់អញ្ចឹងទៅមុខទៅក្រោយរស់ស៊ីមិនងាយឡើងទេនៅក្នុងន័យមួយក្នុងន័យពីរជាមនុស្សដែលគិតតែពីប្រយោជន៍ខ្លួនឯងមានលោភៈច្រើនជាប់ជំពាក់អញ្ចឹងវាចង្អៀតវាស្តប់ប្រមល់វាតឹងណាហើយលោភៈជាប់ជំពាក់ច្រើនពេលបាត់ពេលបង់ទៅក៏កើតទុក្ខក៏ច្រើនដែរអញ្ចឹងបានបារមីដែលនាំឲ្យបានត្រាស់ដឹងជាពុទ្ធដំបូងគេគឺទានបារមីការចែកម្លែកសេចក្តីសុខតខ្លួនដើម្បីបានជាប្រយោជន៍ដល់អ្នកដទៃចែកម្លែកទ្រព្យធនដែលមាននឹងជាប្រយោជន៍ដល់មេដាបិតាអ្នកមានសិលអ្នកមានគុណធម៌ឬក៏ជួយសង្គ្រោះដល់មនុស្សសត្វទាំងឡាយពេលឃើញគេបានសុខដោយសារទ្រព្យដែលយើងចែកជូនទៅយើងតែនឹងជនជាសប្បុរសហ្នឹងសបាយសបាយអូឃើញគេសុកទៅសបាយរីករាយអាហ្នឹងវាផ្ទុយពីអ្នកដែលកំណាញ់ហ្នឹងស្មូទៅជាអកុសលមច្ឆរិយៈហ្នឹងអញ្ចឹងក្នុងចិត្តហ្នឹងវាអត់រីកអត់ស្រស់ទេអ្នកដែលមានសន្តានចិត្តល្អអញ្ចឹងស្រស់ស្រាយសបាយតាំងពីរស់រហូតដល់ពេលគៀកនឹងស្លាប់ហ្នឹងក៏សបាយទៅនឹកឃើញថាទ្របគង់តែលះអស់ចោលទៅដដែលទេប៉ុន្តែអញបានប្រើប្រាស់ទ្របដែលខ្លួនឯងមានហ្នឹងដើម្បីជាប្រយោជន៍ចាំម៉ែចាំឪហ្នឹងក៏បានបន់ជួយសង្គ្រោះដល់បងប្អូនហ្នឹងក៏បានបន់ហើយចែករំលែកដល់អ្នកដែលក្រខ្សត់ហ្នឹងក៏បានបន់ធ្វើទានចំពោះអ្នកមានសិលមានប្រសង់ជាដើមហ្នឹងក៏ជាចំណែកនៃបុណ្យអញ្ចឹងអញបានធ្វើល្អហើយហើយអញ្ចឹងជីវិតហ្នឹងត្រូវបាត់បង់ទៅក៏បាត់ទៅមិនជាប់ជំពាក់ខ្លាំងទេអាហ្នឹងអារម្មណ៍ចិត្តនៅពេលដែលចិត្តមរណកាលផ្ទុយទៅវិញអ្នកដែលមានកំណាញ់ស្មូច្រើនហ្នឹងវាជាប់ជំពាក់អានេះបោះអញអានោះបោះអញអានេះផ្ទះអញអានេះម៉ូតូអញដល់ចឹងវារវើរវាយកើតទៅជាចិត្តដែលមិនស្ងប់រងាប់ធ្វើមរណកាលទៅទុក្ខតិទៅក្នុងអបាយភូមិហើយ ហើយចិត្តកំណាញ់គិតតែពីខ្លួនឯងហ្នឹងវាជាឧបនិស្ស័យនៃការចំណែននិន្ទាឈ្នានេះមិនសប្បាយចិត្តនឹងគេមាននឹងគេបានហើយជាប់ជំពាក់វិលវល់គិតខ្លាចអានេះយករបស់អញអានោះយករបស់អញចឹងទៅវាវិលវល់ជាប់ជំពាក់ច្រើនរវើរវាយច្រើនក្នុងបច្ចុប្បន្នហ្នឹងក៏មិនបានសុខដែរចឹងយើងរៀនចែកម្លែកទ្របដែលរកបានដោយសមាជីវោសบายចិត្តនឹងអ្វីដែលយើងអាចរកបានបើគេមានជាងយើងក៏យើងត្រេកអរទៅហើយយើងមិនប្រកាសថាយើងអាចប្រឹងទៅវាស្រាប់ទៅវាបានមានដូចគេឬក៏មានលឹះគេដែរវាតាមកម្លាំងបនរៀងរៀងខ្លួននេះប្រឹងប្រែងនៅតែប្រឹងប្រែងប៉ុន្តែសំពីបនមនុស្សហ្នឹងមិនដូចគ្នាទេបើយើងមានបនច្រើនធ្លាប់ធ្វើទានច្រើនមករស់ស៊ីក៏ងាយតែយើងមិនសូវបានធ្វើបន់ច្រើនមិនសូវបានចែកទានច្រើនទេចិត្តរៀងស្វិតស្មោហ្នឹងរស់ស៊ីមិនងាយឡើងទេបើយើងរកបានមកយើងសប្បាយចិត្តនឹងអ្វីដែលយើងមានសមត្ថភាពអាចរកបានហើយរៀនចែករំលែកទៅពីព្រោះចុងក្រោយទៅវាអត់មានអ្នកណាយកអីទៅបានទេវាទៅទេទាំងអស់តែគ្នាទេមានបណ្ណាក៏ទៅដៃទៅទេដែរអញ្ចឹងឆ្នៃទ្របដែលប្រឹងរកបានហ្នឹងឲ្យជាបុណ្យកុសលជាសម្ពាយខាងក្នុងនៅក្នុងធម៌លោកហៅថាជាអរិយទ្រព្យប៉ុន្តែគួរជំរាបជូនញាតិញោមដែរថាការធ្វើទានតែមួយមុខมันអាចជួយឲ្យយើងបានសេចក្តីសុខផ្លូវចិត្តទាំងស្រុងទេអ្នកខ្លះត្អូញត្អែថាខ្ញុំជួយគេច្រើនណាស់មិនបានជួបតែរឿងមិនល្អអញ្ចឹងមិនគួរនៅតែពិបាកអញ្ចឹងការធ្វើទានវាជាថ្នាំព្យាបាលចិត្តកំណាញ់ជាប់ជំពាក់ប៉ុន្តែការមួម៉ៅពិបាកចិត្តវាត្រូវការពធថ្នាក់ខ្ពស់សតិបញ្ញាស្មារតីមកជួយបង្ក្រាបទើបសេចក្តីទុក្ខហ្នឹងវាស្ងប់រងាប់ពីចិត្តទៅអញ្ចឹងធ្វើទានផងរក្សាសិលមិនទៅបៀតបៀនអ្នកដទៃផងចម្រើនបញ្ញាស្មារតីធ្វើសមាធិអប់រំចិត្តផងទើបចិត្តនឹងបានស្ងប់ធ្វើទានតែមួយមុខមិនអាចធានាសេចក្តីសុខផ្លូវចិត្តបានទេត្រូវឆ្លៀតលេបថ្នាំផ្សេងទៀតព្យាបាលជំងឺផ្លូវចិត្តផ្សេងទៀតទើបអាចជីវិតនឹងបានស្ងប់រងាប់បាន។